អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអសាតូទីបំផុតតារាចម្រៀងលោកណពបញ្ញរិទ្ធជាពីជំងឺ Covid-19 ហើយនៅថ្ងៃទី2ខែមេសាឆ្នាំ2021នេះតារាចម្រៀងដ៏ល្បីឈ្មោះលោកណពបញ្ញរិទ្ធដែលកំពុងសម្រាប់ព្យាបាលជំងឺ Covid-19 នៅសន្តិការគេ The Great Duke នោះពេលនេះលោកបានប្រកាសថា លោកជាសាស្ត្រស្បៃ២ជំនឺដល់សហការនេះហើយដោយនៅក្នុងនោះលោកនបបញ្ញរិទ្ធបានសរសេររៀបរាប់អោយដឹងថា25ថ្ងៃកន្លងទៅនឹងការសម្រាកព្យាបាលរបស់ខ្ញុំខ្ញុំសូមសំពេសអរគុណចំពោះការយកចិត្តទុកដាក់ព្យាបាលដល់រូបខ្ញុំក៏ដូចជាអ្នកជំនឺទាំងអស់ដែលសម្រាកព្យាបាលនៅសណ្ឋាគារ The Credo Hotel ថ្ងៃនេះខ្ញុំទទួលបានដំណឹងល្អ គឺលັດតផលអវិជ្ជមាន2ដងលោកគ្រូពេទ្យបានអនុញ្ញាតឲ្យខ្ញុំចេញទៅធ្វើចតាលិខិតបន្តនៅផ្ទះ14ថ្ងៃបន្ថែមខ្ញុំបានទៅផ្ទះហើយខ្ញុំសូមថ្លែងអំណរគុណអស់ពីចិត្តចម្ពោះក្រុមលោកគ្រូពេទ្យស្ម័គ្រចិត្តក៏ដូចជាលោកគ្រូពេទ្យអ្នកគ្រូពេទ្យទាំងអស់ដែលអញ្ជើញមកពីមន្ទីរសុខាភិបាលនិងមណ្ឌលសុខភាពគ្រូពេទ្យស្ម័គ្រចិត្តសម្តេចដេជោធីតាគ្រូពេទ្យ មន្តីពេទ្យកម្ពុជាចិនព្រះគោសមៈហៅពេទ្យព្រះសង្ឃគ្រូពេទ្យមក២មណ្ឌលជាតិកម្ចាត់ជំងឺរੋបេងនិងហងសិនគ្រូពេទ្យមក២មន្តីពេទ្យកុមារចិនគ្រូពេទ្យមក២មណ្ឌលសុខភាពកោះដាញ់គ្រូពេទ្យមក២មន្តីសុខាភិបាលភ្នំពេញគ្រូពេទ្យមក២មណ្ឌលសុខភាពភ្នំពេញថ្មីគ្រូពេទ្យមក២មណ្ឌលសុខភាពមត្តេយ្យកម្ពុជាចិនសែនសុង គ្រូពេទ្យមក2មណ្ឌលសុខភាពក្រាំងធ្នុងនិងបុគ្គលិកស្ម័គ្រចិត្តទាំងអស់ក៏ដូចជាផ្នែកអនាម័យបើកបរនិងចែកម្ហូបអាហារតាមបន្ទុំដែលមានវត្តមាននិងបំពេញបេសកកម្មដល់អសរសរស្រំនៅទីនេះ mong នេះពេលនេះខ្ញុំមានអារម្មណ៍ថាខ្លួនឯងដូចកើតថ្មីម្ដងទៀតហើយសូមអរគុណនិងចងចាំនៅគុណូបការៈរបស់ លោកគ្រូអ្នកគ្រូជាប់នៅក្នុងចាត់ជានិញសូមទទួលយកនៅការគោរពពីខ្ញុំបើទោះបីជាខ្ញុំមិនមានឱកាសបានសម្ដែងអរគុណដោយផ្ទាល់សូមលោកគ្រូបេអ្នកគ្រូបេទាំងអស់មានសុខភាពមមួនកម្លាំងខ្លាំងខ្លាមានសេចក្តីសុខនិងបន្តជួយស្រោចស្រង់និងបដល់ក្តីសង្ឃឹមដល់អ្នកជំនួយផ្សេងទៀតដែលកំពុងសម្រាប់ព្យាបាលសូមជូនពរបងប្អូនអ្នកជំនួយទាំងអស់នៅ The Credo Hotel អ្នកជាសះស្បើយត្រឡប់ទៅជួបជុំគ្រូសាវិញពិសេសជាផុតពីហានិភ័យនេះនេះសូមអរគុណចាសូមអបអសាទរផងពេលនេះលោកនៅបញ្ញរតបានជាសះស្បើយពីជំងឺ Covid-19 ហើយបន្តពីធ្វើតេស្តឃើញអវិជ្ជមានរហូតដល់២ដងយ៉ាងណាមិញទោះបីជាលោកជាបាលជាកូប៉ិតមែនប៉ុន្តែគ្រូប៉ែនត្រូវឲ្យបន្តធ្វើចតាល័យស័កនៅផ្ទះចំនួន14ថ្ងៃបន្ថែមទៀត នេះគឺជាដំណឹងដ៏ល្អមួយរយៈពេល25ថ្ងៃគាត់នៃការព្យាបាលរបស់លោកចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា